លោកត្រាំត្រៀមរៀបចំពិធីជួបជុំគ្នាប្រឆាំងលទ្ធផលការបោះឆ្នោតក្នុងពេលដែលលោកជូបៃដិនបានចាប់ដៃគ្នាបង្កើតក្រុមប្រយុទ្ធប្រឆាំងការឆ្លងរាលដាលនៃកូវីដ-19 និងបញ្ហាជាច្រើនទៀតចំណែកប្រធានាធិបតីដូណាល់ត្រាំបានជាឡើងគម្រោងរៀបចំពិធីជួបជុំគ្នាប្រឆាំងលទ្ធផលបោះឆ្នោត ក្រោយរយៈពេលជាង1ថ្ងៃដែលលោកបៃដិនទទួលបានចំនួនកៅអីតំណាងគ្រប់គ្រាន់ដើម្បីក្លាយជាអ្នកឈ្នះឆ្នោតក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិករបច្ចុប្បន្នចំនួនសិលឹកឆ្នោតឡើងវិញនៅរដ្ឋរីខូស៊ីនផេនស៊ីវ៉ានីនិងអារីโซណាបច្ចុប្បន្នចំនួនសិលឹកឆ្នោតសកលរបស់លោកបៃដិនបានកើនឡើងដល់ទៅ4.1លានសិលឹកមានកៅអីតំណាងមានដល់ទៅជាង300កៅអីតំណាងគឺលើសពីចំនួនកំណត់តែ270លទ្ធផលនៃការបោះឆ្នោតអាមេរិកគឺមិនអាចកែប្រែបានឡើយនៅពេលនេះដែរលោកបៃដិនមានគម្រោងលុបការហាមប្រានដល់ទៅប្រទេសកាន់សាសនាអ៊ីស្លាមមួយចំនួន ដោយក្នុងទឹកដីអាមេរិកដែលពីមុនលោកត្រាំបានហាមប្រានមិនតែប៉ុណ្ណោះគម្រោងដកអាមេរិកចេញពីអង្គការសុខភាពពិភពលោកត្រូវបានលុបផងដែរនិងគោលនយោបាយជាច្រើនផ្សេងទៀតទាំងការអាមេរិកចូលក្នុងសន្ធិសញ្ញាទីក្រុងប៉ារីសស្ដីពីអាកាសធាតុផងដែរ យើងខ្ញុំមានរថយន្តបូមបេតុងសម្រាប់ជួលនិងផ្គត់ផ្គង់បេតុងលីស្រាញ់ទំនាក់ទំនងលេខទូរស័ព្ទ0965 50 3 ការ៉េ5 0965 50 3ការ៉េ5បរិយលេនវត្រានងរឹងមាំសូមទំនាក់ទំនងលេខទូរស័ព្ទ012 ២២២ 02 ៣២៣ 06 8អូតូខាមានទទួលតិចលក់រថយន្តគ្រប់ប្រភេទសូមទំនាក់ទំនងលេខទូរស័ព្ទ02 93 36 60 97 97 97 ទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្ម តាមរយៈលេខទូរស័ព្ទ0965 39 97 997 097ការ៉េ4 174